តបី4ក្បាលនោះទេគេខំជីយន្តហោះស្កាត់ពីនាយដល់អាយដើម្បីមកទស្សនាសត្វស្លាបនៅក្នុងប្រទេសកម្ពុជារបស់ផងយើងមានបងប្អូនមួយចំនួនតូចគាត់នៅតែបរបាញ់សត្វស្លាបនិងមិនអោយតម្លៃទៅលើសត្វស្លាបក្នុងវិស័យទេសចរនោះទេជាតិបរទេសគាត់មានលុយនៅពេលដែលគាត់បានមកដល់ប្រទេសកម្ពុជាយើងភ្លាមបងប្អូនដឹងអត់គាត់ត្រូវចំណាយទៅលើមធ្យោបាយធ្វើដំណើរស្នាក់នៅម្ហូបអាហារតើចំណូលទាំងនេះមិនចូលដល់ប្រជាជនខ្មែរយើងនៅពេលដែលគាត់ធ្វើដំណើរមកកាន់ទីតាំងទស្សនាសត្វស្លាបបងប្អូនដឹងចំណូលចូលអ្នកណាអត់ចំណូលគឺចូលដល់សហគមន៍យើងដែលនៅជុំវិញតំបន់ការពារទាំងអស់ហ្នឹងចំណូលទៅលើទូកចំណូលទៅលើការស្នាក់នៅចំណូលទៅលើម្ហូបអាហារវិស័យទេសចរសត្វស្លាបនេះចាយណាស់គឺកាន់តែកើនណាស់ចាយណាស់កាន់តែគេស្គាល់ប្រទេសយើងតែដែលសំខាន់បំផុតគឺទាមទារឲ្យបងប្អូនយើងទាំងអស់គ្នាចេះស្រឡាញ់ធនធានធម្មជាតិចេះឲ្យតម្លៃទៅលើសត្វស្លាបហើយការងារផ្សព្វផ្សាយរបស់ខ្ញុំនេះគឺខ្ញុំមិនមាន sponsor នោះទេគឺខ្ញុំធ្វើចេញពីចិត្តធ្វើចេញដោយក្តីស្រឡាញ់និងគោលបំណងគឺចង់ឲ្យវិស័យទេសចរសត្វស្លាបនៅក្នុងប្រទេសកម្ពុជាយើងរីកសុសសាយទៅដល់បរទេសឲ្យគាត់បានឃើញនិងស្គាល់អំពីសក្តានុពលធនធានធម្មជាតិនៅប្រទេសកម្ពុជាដល់សម្បូរបែបនេះការផ្សព្វផ្សាយអំពីសត្វស្លាបនេះវាគ្មានចំណូលក៏ពិតមែនប៉ុន្តែពេលខ្លះខ្ញុំត្រូវទទួលរងពាក្យជេរប្រមាថជាច្រើនពីបងប្អូនយើងតែខ្ញុំក៏អរគុណពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានចែករំលែកនិងឧបត្ថម្ភថវិកាដល់រូបខ្ញុំដើម្បីបន្តការងារផ្សព្វផ្សាយបងប្អូនមួយចំនួនទៀតគឺគាត់គាំទ្រខ្ញុំតាមរយៈការ share ចែករំលែកវីដេអូសត្វស្លាបរបស់ផងយើងឲ្យបងប្អូនដទៃទៀតគាត់បានស្គាល់នេះក៏ជាចំណែកមួយក្នុងការចូលរួមថែរក្សាការពារនិងផ្សព្វផ្សាយអំពីធនធានធម្មជាតិនៅក្នុងប្រទេសកម្ពុជាយើង